ក្រមបាទដូច្នេះគឺពេលមកវិញនៅខាងមង្គលខៀវរីឯកន្លែងនៃព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងចាំមើលថាទឹកប្រាក់បន្ថែមពីលើតម្លៃខ្លួនចំនួន5បាទការប្រកួតលក្ខណៈមកហ្វាយមកវាយទឹក5នាទីនេះអញ្ចឹងចាំមើលថាការជំរាបជូនប្រវត្តិរូបសង្ខេបដល់កីឡាករបំគូលក្រហមជាមានអាយុ21ឆ្នាំកម្ពស់ 1.75 ទម្ងន់ 60 គីឡូក្រាមមានស្រុកកំណើតនៅភូមិក្រាលគូសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវរាជធានី36ស្មារតីលោកគុណគុណតៃបច្ចេកទេសរបស់គេចំនួន10ឆ្នាំបានសុំសងទឹកឲ្យជ័យចំណេញបាទលោកចុងក្រោយគឺកីឡាករថៃលទ្ធផលអ្នកបន្ទូអាយុគុណគ្រូតាមរៀបក្រុមលោកគុណគ្រូក្រុមខាងគឺលោកសួនមុខសោថាត់នៅក្នុងបកស្រីស្លាំងដៃឯសមាគមកីឡាប្រដាល់ប្រសួងមហាផ្ទៃលោកលោកស្រីនៅនេះកញ្ញាប្រសួងស្វាគមន៍ឲ្យបានខ្លាំងខ្លាដល់កីឡាករមង្គលក្រហមនេះព្រះរាជាណាចក្រកម្ពុជាមានគុំ 1.78 ទម្ងន់60គីឡូក្រាមរដ្ឋគុនបានចំនួន64ដងញ៉ាក់41.23ប្រដាល់ស្មើគ្រូគុនទទួលដោយបច្ចេកទេសរបស់គេចំនួន18ដងលោករស្មីនៅនេះកញ្ញាក៏សូមសាគូឲ្យបានខ្លាំងខ្លាដល់កីឡាករមង្គលភឿមកពីព្រះរាជាណាចក្រថៃគុណដាស់អ្នកជន់នេះគឺជាប្រវត្តិសង្ហានៃជាតិយើងជួបសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាថៃបើចឹងបងប្អូនយើងក៏បានដឹងដែរថាខាងយើងគឺលោកនេះដែលបានមកនៅទឹកប្រាំបន្ថែមណាបាទហើយបងប្អូនយើងក៏មិនសួរជាអំស៊ីអត់ទៅខ្លួននេះពីរនាក់បាទនៅកន្លងបងបាទគូមួយកីឡាករបែបថាខុសទេអរគុណបាទអញ្ចឹងចាំមើលថាអ្នកទាំងពីរចាយពេលប្រហែលនាទីឬមួយក៏9នាទី3នោះទឹកប្រាក់បន្ថែមឬក៏840រៀលបាទវាប្រភេទប៉ុមីនីតបាទអ្នកសូមវាសនាសូមវាសនាតាមពីការប្រទួនបាសាក៏ថានៅស្ថានីយ៍ពលរដ្ឋថោគឺដូចជាបាទហើយបានដែរអស់គួរបន្តអត់ឃើញតែគឺប្រពន្ធរបស់ដែរបាទនោះគឺប្រពន្ធនៃសមាជិករបស់ថាបើជឿគួរតែអត់ថាបាទហើយសម្រាប់តែសាក់កែងបាទបាទមកកែងទៅខាងជ្រុងខាងក៏គួរសតោះបណ្ដាលឲ្យថៃរបស់បងការប្រពន្ធបាទអញ្ចឹងជួយថាលើកនេះប្រពន្ធជាមួយនឹងកីឡាករថៃលើកទី2របស់គាត់បាទបាទហើយលើកទី2ការអាជីពបាទអរគុណខ្លួនផ្សាយបាត់ចោលបាទទេពេលបងនេះនេះដូចជាបងប្អូនយើងបានដឹងស្នាមហើយបាទឡើងមកប្រហែល2.9ដែរខ្លាំងខ្លាំងទេបងបងបាទបងប្អូនលុយជុំបាទកើសម្រាប់តែសម្រាប់សម្បត្តិទីទីដល់ជុំធំហើយអរចាំគ្រួសារអ្នកនៅកម្ពុជារបស់ឯកគ្រូមានបងឯងណាបងវិញទៅវិញពងគូលធាវសូនវាសនាបោះចន្ទូរីវិញនឹងហត់ពងគូលក្រហមណែមិនឲ្យយូរទេបាត់ក្រោមតែយឹងសារសារសិននេះបើស៊ីមិនដាច់ក្ដៅបើដែរក៏ប្រហែលណាបាទណែតែបើដែរទៅបានទេអូនយកទីចាក់តាមប្រគួតបាទកោលេងមកខាងហើយហើយបងវិញញ៉ារបស់បងវិញលោកក៏ដាក់តាមនេះបងវិញលោកមិនដកទូរស័ព្ទណាលឿនតាមតែសកាដាក់ទូរស័ព្ទបាទលោកមិនជួយមិនដៃកណ្ដាប់
บาสองสองแน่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 ข้ามมาเลยทุกคนนะมาที่ของตาทุกคนบนตัวคือดูที่ยาขอดูมันไหมเราไม่ยากกูไม่ยากนะไม่ต้องกลัวว่าตามมาทุกคนจนจะตุนเป็นลูกวิ่งได้ดูนะเนี่ยเนี่ยเราไปมองไปดิโอ้ยอ่ะตัวทุกข์กันต่อสู้ได้ยังไงวะพี่น้องยุ่งยุ่งเลยพี่เนี่ยตอนเช้าลงไปทุกข์กันมาได้เป็นงานต้อนรับเราชื่อเราไปมองไปดิเพชรมองไปนิดตัดยืนเราโกยสนะมาตอนในประเด็นจริงจังกับผู้ชี